ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម ចាសមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចាប់ ប្រើគីមីច្រើនលក្ខណៈបច្ចុប្បន្នប្រទេសកម្ពុជាបាននាំចូល រដ្ឋាភិបាលភ្នំពេញនាព្រឹកថ្ងៃទី 18 ប្រទេសកម្ពុជាបាននាំបន្លែប្រមាណជា 400 តោនចាក់ក្នុងមួយថ្ងៃ 1 ថ្ងៃពីប្រទេសវៀតណាមនិងប្រទេសថៃដោយចំណាយថវិកាប្រមាណជាង 200 លានដុល្លារអាមេរិកលក្ខណៈមន្ត្រីអះអាងថាការដាំដុះនៅកម្ពុជានៅមានកម្រិតនិងខ្វះបច្ចេកទេសដាំដុះនោះចា៎ចាស់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា